អីគេណា ក្មេងខ្ជួតមកទៀតហើយមកលើកនេះនិយាយពីថាគោគេគោឯងពេញទៅនឹងហ្មងឃើញអញ្ចឹងឯណាច្លើមណាឥឡូវណាគោអាប៉ាផងគោអាបងផងគោអ៊ំផងអីអាំងតែគេស្រឡាញ់យោហើយនិយាយពីថាសប្បាយគេបានចេញដើរលេងយោហើយរាល់ថ្ងៃហ្នឹងដែលបានដើរលេងហីដើរលេងរាល់ថ្ងៃសោះនិយាយពីថារត់អលែអឡោពេញទៅផ្លូវចឹងមែនអាចរិតកូនបើហើយបើចេញមកម្ដងម្ដងអញ្ចឹងមកឲ្យគេខ្នាញ់ម៉េចហើយវីដេអូនេះតើវីដេអូថ្ងៃមុននោះភាគតអត់ដូចវីដេអូ AI ទេមានភាគតកុំចោជាមួយសិពៅភាគតដល់ចោលហើយដើរនិយាយពីថាឆ្ងល់ដើរហួសហើយហ្នឹងណាងាកទៅវិញស្មាននំមកងាកចង់បះជើងហេសិពៅអត់មាននំណាមកជ្រូហ្នឹងឯកូនក្នុងចិត្តអូនមានតែនំនំនំអញ្ចឹងបានកាម៉ាប់ហ្នឹងហើយរត់ហ្នឹងគឺរត់ដេញតាមប៉ាប៉ាស្រែកហៅហ៎អាគេខ្ជួតអារត់ក៏ខ្ជួតដែរណោះចឹងមិនថាកូនហ្នឹងកាន់តែធំកាន់តែលាក់លក់កាន់តែញាក់ញក់អញ្ចឹងមិនឲ្យស្រឡាញ់ម៉េចហើយដើរតាមផ្លូវឃើញស្អីក៏ដាក់មាត់ដែរអញ្ចឹងមិនថាមិនឆ្ងល់ទេហើយអីអូនលំហាត់ធាត់ម្លេះមើលណោះងាកទៅក្រោយវិញណាតើប៉ាហៅមិនរត់តទៀត លឿនលឿនលឿនឡើងមកមក ហើយប៉ាហ្នឹងក៏ប៉ិនទៀតណាសឿនមកឲ្យលឿនប្រយ័ត្នឡានបុកហើយរំផាត់ស្ដាប់បានដែរប្រហែលជាស្ដាប់បានហើយមើលទៅបងរត់លឿនណាស់ហើយសំខាន់ខំប្រឹងរត់ហត់ឡើងបុកគូតបងចំណាមនិយាយរួមទៅនិយាយពីថាលាក់លក់ត្មងហ្នឹងណាកូនបើហ្នឹងណាហើយបើចរិតអូនអញ្ចឹងមិនឲ្យគេចង់ផ្ទះគូតអូនម៉េចហើយមិនចេះនៅស្ងៀមទេប្រម៉ោយហ្នឹងហើយដើរដើរដើរឃើញលឹកឈើបកទៅវិញដាក់ចូលមាត់ផ្លុកបងចំណាមមករើអត់តំសិពៅទេនេះដល់វគ្គកគេហើយគឺកោប្រអ៊ំវកនឹងឯងផ្លូវប្រពន្ធផ្លូវអូនមិនដើរទេនៅតែដើរគៀប្រអ៊ំណាអត់ដឹងថាខ្លួនឯងហ្នឹងធំទេមើលទៅបានតែគៀគេហើយមិនគៀម្ដងឯណាអ៊ីមើលក្នុងវីដេអូហ្នឹងបាននិយាយទៅសិពៅច្រលើមណាកូនដំរីទេតែចូលចិត្តប្លែងដូចកូនមនុស្សសិផាន់ហើយអាបងចំណាំថៃហ្នឹងយកប្រម៉ែមញលគូតអូននិងអូនរសើបអត់ដល់ពេលអាបងចំណាំម្ដងខ្វះកងមួយដើមឈើខំតែឃើញដើមឈើងាកមកកាច់វិញចេះប៉ាឃើញតន់ប៉ាស្រែកតន់ធ្វើអីណាបែស្លឹកឈើវិញឯណាអៀនល្អកូននេះឥឡូវសិផាត់មកកោប៉ាម្ដងប៉ាពងផឹកទឹកមករត់បុកប៉ាអ៊ីខូចមែនតើកូនហ្នឹងហ៎ហើយកន្លែងនេះវិញប៉ាគេលេងបិទពួនហើយគេថាសិផាតដឹងមែនប៉ាគ្រាន់តែប៉ារត់បានបន្តិចសិផាតដឹងព្រាមរត់ទៅតាមប៉ាអីបាត់មកជាហ៊ានអត់បានទេសុំទោសប៉ាសាចង់រត់ទៅណានេះសរសាច់កុំគិតថាចង់ពួនសិផាត់បានណាតយូប៉ាប៉ាអូនគ្មានថ្ងៃឲ្យបាត់ប៉ាទេព្រោះខ្លាចមានអ្នកឆុងកកឲ្យអូនញីខូចមែនសិផាត់អូនថាលេងហ្នឹងណា អឺអីគេណាអឺកាប់មុខឯងដូចកូនងាហើយកូនងាផាត់ អូយនិយាយពីថាសប្បាយខ្លាំងណាស់បានលេងដេញនិយាយពីថាកាយដូចមន់អាសំលេងវិញឡើងក៏ខិកកគូឃើញអូនមានក្តីសុខចឹងណាអ៊ីអ៊ីក៏សប្បាយចិត្តដែរហើយអាពងលេងសុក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 គេមិនដឹងគេនឹកឃើញអីទេគេហត់ទៅគោប៉ាគេទៀតហើយហត់ឡើងលឿនគេហត់ទៅគោប៉ាគេឃើញប៉ាភ្លេចខ្លួនណមានណាអូនហត់ទៅគៀប៉ាបដ ாய் និយាយទៅគេហត់ទៅបន្លែងមួយប៉ាគេណាកូនមនុស្សតានេះមិនមែនកូនដំរីទេកូនដំរីណាចេះបន្លែងលេងអញ្ចឹងហើយឥឡូវគេមកកោបងចំណាម្ដងយកប្រម៉ោទៅប៉ះគូតគេអ៊ីក្មេងអីចឹងកាច់កាច់ម៉ែកាន់កុំលេងចឹងហើយចូលចិត្តក្មេងណាឲ្យតែឃើញហត់ទៅលេងហើយតែប៉ាអត់ឲ្យអូនប៉ះទេខ្លាចអូនទាញចេះដែរតាសងំឲ្យជើងប៉ាអត់ឲ្យលេងហើយឃើញអញ្ចឹងឆ្លាតណាឲ្យតែឃើញបងចំណាមទៅកាច់ដើមឈើគឺអ៊ីអ៊ីទៅបែគេហើយណែណែណែឃើញទេដើរទៅសៀទៅសៀទៅចិត្តគេគ្រាន់តែឃើញបងចំណាមយឹតមេឈើភ្លាមអាយ៉ាឱកាសសិពៅហើយអាបងចំណាមស៊ូស៊ូឡើងស្រីផាត់ចាំត្រង់ធ្វើមិនទេអូននៅតូចអត់តន់ចេះកាច់ទេអញ្ចឹងហើយមានតែបងចំណាមកាច់អូនទៅត្រង់នឹងឯងនេះក្បាលខូចគេណាឃើញអត់អាចចាយនោះខំទៅទុកឲ្យសិពៅអ្នកបេះញ៉ាំ អាស័យបើនោះក៏ឃើញគេកាច់ទៅទៅរត់ទៅចាំស្លឹកឈើបាត់ហើយណ៎ឆ្លាតម្លេះតែចែក។